បាទសួស្តីអ្នកទាំងអស់គ្នាខានជួបគ្នាយូរហើយខានធ្វើវីដេអូប្រហែលជាច្រើនខែបាទដោយសារឯងមកវល់ដែរបាទហើយថ្ងៃនេះដែរខ្ញុំនឹងបង្ហាញពីលំហាត់មួយនៅក្នុងថ្នាក់ទី10មេរៀនតង្វងគេគឺមេរៀននៅអាតូមបាទហើយចង់ដឹងថាលំហាត់នឹងគឺតែគេយើងទាំងមើលទាំងអស់គ្នាហើយមានទៀតសូមជួយ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីខ្ញុំនឹងព្យាយាមធ្វើវីដេអូផុសបានលឿនលឿនបាទអូខេតោះឥឡូវយើងទៅមើលលំហាត់ទាំងអស់គ្នាបាទលំហាត់ទី1ហ្នឹងគឺគេឲ្យចូលឲ្យឈ្មោះអាស៊ីតដូចតទៅបាទអាស៊ីតហ្នឹងមាន5ដោយផ្ដើមចេញពីអាតូម HCl HCLO បាទគេឲ្យឈ្មោះទាំង5ហ្នឹងតោះកគេអនុភាគរយធាតុបង្កក្នុងអាស៊ីតនីមួយៗបាទខខចូលសន្និដ្ឋានរឹករបៀបចាំឈ្មោះដល់ខ្លួនឯងគេឲ្យម៉ាស់មូលគិតជាខអហើយ CL ស្មើ 35.5 O ស្មើនឹង16ហើយ H ស្មើនឹង1បាទហើយចំណុចទី2ដែរគឺក្នុងប្រតិកម្មគីមីម៉ាស់នៃអង្គធាតុអានឹងលំហាត់មួយទៀតណាបាទក្នុងប្រតិកម្មគីមីម៉ាស់នៃអង្គធាតុប្រតិកម្មស្មើនឹងម៉ាស់សរុបនៃអង្គធាតុកកើតតើវានឹងជាច្បាប់អ្វីបាទហើយមានចម្លើយ4បាទហើយក្នុង4ហ្នឹងគឺមានចម្លើយមួយដែលត្រឹមត្រូវបាទទី1ហ្នឹងកគឺច្បាប់រសាមកទី2ខពហុសមមាត្រកសមមាត្រកំណត់ហើយនឹងខគឺច្បាប់បតោបាទក្នុង1ហ្នឹងមានចម្លើយមួយដែលត្រឹមត្រូវហើយខ្ញុំមកឆ្លើយសំណួរនឹងឲ្យអ្នកនរគ្នាទេអ្នកទាំងអស់គ្នាអាចខមមិនជាចម្លើយនៅខាងក្រោមវីដេអូហ្នឹងបានកំបានហើយនឹងខ្ញុំនឹងឆ្លើយព្យាមឆ្លើយតបអ្នកទាំងអស់គ្នាម្ដងមួយម្ដងមួយបាទតោះឥឡូវយើងទៅមើលចម្លើយអ្នកទាំងអស់គ្នាចម្លើយទី1បាទឈ្មោះអាស៊ីតទៅខាងក្រោមមិញអាស៊ីតមាន5បាទដើមចេញពីសមាសធាតុសម្បត្តិចេញពីអាតូម HCl និង HClO បាទអាស៊ីតទី1ហ្នឹងគឺ HCl HCl ហ្នឹងឲ្យឈ្មោះថាអាស៊ីតក្លូរីដ្រិចបាទអាស៊ីត DP HClO O1 បាទអាស៊ីត Hypochlorite បាទអាស៊ីតទី3គឺ HClO2 អញ្ចឹងអាស៊ីតឈ្មោះវាថាអាស៊ីត Chlorite អាស៊ីត Chlorite បាទទី3ទី4បាទចំណាំទី3ទី4អាស៊ីត Chlorite ដែលមានរមួនថា HClO3 បាទអាស៊ីត Chlorite ទី5HClO4 បាទអាស៊ីតនេះគឺឈ្មោះថាអាស៊ីតពេក្លូរីតបាទនៅនេះត្រូវតែចាំមកវាបាទមកដល់ថ្ងៃក្រោយជួបហើយអត់ដឹងថាអានវាយ៉ាងម៉េចបាទកបាទចូលចំណុចកគេនេះភាពរយធាតុបង្កក្នុងអាស៊ីតនីមួយមួយបាទក្នុងសម្រាប់យ៉ាងដែរគេចង់ដឹងថាក្នុងឧទាហរណ៍ទី1 HCl តើ H HCl ហ្នឹង H សមសមចូលជាមួយនឹង Cl Cl ហ្នឹងតើមានប្រមាណ%បាទឥឡូវយើងមកវិញតែចឹងចឹងយើងចូលចំណោយទាំងអស់គ្នាបំរាប់គេឲ្យម៉ាស់មូលបាទគេឲ្យម៉ាស់មូលគិតជាខអដែរ Cl ស្មើនឹង 35.5 O ស្មើនឹង6 H ស្មើនឹង1បាទបាទមានរូបមន្តរបស់វាបាទភាគរយធាតុបង្កស្មើនឹងចំនួនអាតូមធាតុបង្កគុណនឹងម៉ាស់មូលនៃធាតុបង្កគុណនឹង100ចែកនឹងម៉ាស់មូលលេខនៃសមាសធាតុបាទចូលទីអតិមួយដោយសិនបាទដោយម៉ាស់មូលលេខនៃធាតុនៃសមាសធាតុហ្នឹងគឺទី1 HCl ស្មើនឹងយើងបូកម៉ាស់មូលនៃធាតុបង្កនីមួយៗចូលគ្នាបាទហ្នឹងម៉ាស់មូលសរុបរបស់វាហើយបាទអញ្ចឹងស្មើនឹង 36.5 ខអអាស៊ីត2គឺស្មើនឹង 52.5 ខអអាស៊ីត3គឺស្មើនឹង 68.5 ខអអាស៊ីត4គឺស្មើនឹង 84.5 ខអបាទហើយបន្តទៀតបាទអញ្ចឹងណាចំពោះអាស៊ីត1គឺ HCl គឺយើងទំនួលរូបមន្តវាចូលតែម្ដងបាទគឺភាគរយ HCl គឺភាគរយ H គឺស្មើនឹង1 1គឺចំនួនម៉ាស់មូលរបស់ H H តែម្ដងគឺ hydrogen បាទ1ចែកនឹងម៉ាស់មូលសរុបរបស់អាតូមរបស់សមាសធាតុហ្នឹងគឺ 36.5 គុណនឹង100ស្មើនឹង 2.74% បាទនៅចំណុចឯ Cl គ
គឺស្មើនឹង 35.5 ចែកនឹង 36.5 គុណនឹង 100 ស្មើនឹង 97.26 អញ្ចឹងយើងបូកតាមស្មាតរីចូលទាំងពីរនឹងចូលគ្នាគឺវាស្មើនឹង 100% វិញបាទគឺស្មើនឹង 100% វិញបាទស្មើនឹង 100% វិញបាទស្មើនឹង 100% វិញបាទអញ្ចឹងអាស៊ីទី2ចំពោះអាស៊ីទី2បាទអាស៊ីអ៊ីប៉ូខលរបាទហាហើយភារ៉ៃដូសែនក្នុងអាស៊ីទី2ខលរនេះស្មើនឹង1ចែកនឹង 52.5 គុណនឹង 100 បាទអញ្ចឹងវាស្មើនឹង 1.90 បាទចំពោះឯខលស្មើនឹង 35.5 ដុល្លារប៉ុន្តែវាខុសវាចែកនឹង 52.5 គុណនឹង 100 ស្មើនឹង 67.2% បាទចំណែកឯភារ៉ៃអុកស៊ីហ្សែនវិញយើងអាចធ្វើតាមវិធីមួយទៀតដោយបាទភារ៉ៃអុកស៊ីហ្សែនស្មើនឹង 100% ដកឲ្យភារ៉ៃហាក់នឹងបូកនឹងភារ៉ៃខ្លបូកបញ្ចុះនេះឲ្យដក 100% អញ្ចឹងវាស្មើនឹង 100% ដកឲ្យ 69.52% អញ្ចឹងភារ៉ៃអូនឹងគឺស្មើនឹង 30.48% បាទតទៅមកទៀតចំពោះអាស៊ីតខ្លរ៉ូបាទវាស្មើហើយស្រែងវាស្មើនឹង1ចែកនឹង 68.5 គុណនឹង 100 ស្មើនឹង 41.46% បាទហើយខ្លគឺស្មើនឹង 35.5 ចែកនឹង 68.5 គុណនឹង 100 ស្មើនឹង 51.82% បាទហើយនឹង O អូនេះដែរខ្ញុំចង់ប្រាប់ថាហេតុអីបានពីមុនមកដាក់គុណនឹងប្រមាណទៅអាពីមុនហ្នឹងគឺគុណនឹង1ដោយសារ1ហ្នឹងគុណនឹងប្រមាណក៏ស្មើ1ដែរអញ្ចឹងគាត់ដាក់តែម្ដងទៅបាទអញ្ចឹងដោយសារតែអាតូមអ៊ីតូសែននេះវាមាន2នេះបាទនេះ2អញ្ចឹងកន្លែងហ្នឹងដែរគឺត្រូវដាក់មេគុណរបស់វា2ដែរបាទ2គុណនឹងម៉ាស់ម៉ូលរបស់អ៊ីតូសែន16ចែកនឹងម៉ាស់ម៉ូលសរុបរបស់វាគឺ2គុណ16ចែកនឹង 68.5 ហើយគុណនឹង 100វាស្មើនឹង 46.71% អញ្ចឹងយើងបូកទាំងអស់គ្នាបូកអា3នឹងចូលគ្នាទៅគឺវាស្មើនឹង 100% ដែរដូចគ្នាបាទហើយចំណុចអាស៊ីត2ទៀតគឺអាស៊ីតក្លរិចនិងពែក្លរិចនឹងទុកជា homework បាទបាទនឹងទុកជា homework ហើយចំណុចខហ្នឹងក៏ទុកជា homework សម្រាប់អ្នកទាំងអស់គ្នាដែរ complete ជួយធ្វើទាំងអស់គ្នាហើយ comment នៅខាងក្រោមវីដេអូខ្ញុំព្យាយាមឆែកមើលហើយនឹងឆ្លើយបាទអូខេបាទឥឡូវហ្នឹងគឺអស់ហើយវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាហើយ complete ជួយ support របស់ខ្ញុំផងបាទហើយម្យ៉ាងមួយទៀតបាទខ្ញុំនិយាយទៅបាទខ្ញុំបង្ហាញរបស់ខ្ញុំនេះមានចំណុចខ្វះខាតត្រង់ណាសូមអាចជា comment ជាមតិរិះគន់បានអូខេបាទហើយខ្ញុំមានតែប៉ុណ្្នឹងទេអូខេបាយបាយជម្រាបលា